America Putin ព្យាយាមលុបបំបាត់អត្តសញ្ញាណរបស់អ៊ុយក្រែននាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពគ្រីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់រដ្ឋត្រីការបតេអាមេរិកលោកអេនត្រូនីភ្លឹងគិនបាននិយាយថាប្រធានាធិបតីរុស្ស៊ីស្វាយាមលុបបំបាត់អត្តសញ្ញាណនិងវប្បធម៌របស់អ៊ុយក្រែនផ្នែកមួយនៃសង្គ្រាមរបស់លោកពូទីនគឺការពន្យល់ដើម្បីលុបបំបាត់អត្តសញ្ញាណរបស់អ៊ុយក្រែនលោកថ្លែងប្រាប់នៅវិជាស្ថានអ៊ុយក្រែនសម្រាប់អាមេរិកដូច្នេះថាអត្តសញ្ញាណរបស់អ៊ុយក្រែនគឺបង្ហាញយ៉ាងខ្លាំងតាមរយៈវប្បធម៌របស់ខ្លួនភាពរស់រវើកនៃវប្បធម៌នោះភាពខ្លាំងនៃអត្តសញ្ញាណនោះបានធ្វើឲ្យវាច្បាស់នៅទីនោះសង្គ្រាមរបស់ប្រធានាធិបតីពូទីននឹងមិនជោគជ័យឡើយនេះជាការថ្លែងបញ្ជាក់របស់លោកនៅក្នុងវីដេអូបង្ហោះនៅលើបណ្ដាញសង្គម Facebook សូមបញ្ជាក់ថាគិតត្រឹមថ្ងៃពុធទី25ខែឧសភានេះការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែនបានអូសបន្លាយអរិយាពេលជាង3ខែមកហើយប៉ុន្តែរុស្ស៊ីមិនទាន់សម្រេចផែនការបានគួរឲ្យកត់សម្គាល់នោះទេដោយសារតែមានការតស៊ូយ៉ាងស្វិតស្វាញពីកងទ័ពអ៊ុយក្រែនបច្ចុប្បន្នបដិបត្តិការឈ្លានពានរបស់រុស្ស៊ីកំពុងផ្ដោតលើភាគខាងកើតអ៊ុយក្រែនមេដឹកនាំអ៊ុយក្រែនបានប្រកាសនៅថ្ងៃម្សិលមិញថាទាហានអ៊ុយក្រែនអាចនឹងស្លាប់ចន្លោះពី50នាក់ទៅ100នាក់ជារៀងរាល់ថ្ងៃនៅភាគខាងកើតប្រទេសខណៈការប្រយុទ្ធខ្លាំងក្លាកំពុងកើតមានឡើងខ្ញុំបាទច័ន្ទសឿនកម្ពុជាសន្តិភាព